ខ្ញុំមកពងកាត់ស្មៅកាត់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 ងាកខងទៅទេជួយណាសសស្គោះក្បាលតងល់ អត់មានសក់អីពូ អត់ដែរសក់សក់អត់សក់មានមានមានតែវា គាត់ចាស់ហើយណា ចាស់ហើយ បាទ សក់ទៅពេកអស់ហើយរាងរាងអស់ហើយ អូ មើលទៅដល់ជំរាបសួរគាត់ទៅ បាទ អើសួរនឿមទៅគាត់ថាគាត់មកពីភ្នំមកភ្នំខ្មោចណា បាទ ចូលលោកតាដើររត់អីទាំងដើរសំណាក់ធោអា បាទ អាដល់ពេលចុះឡើងយាឡើងខ្ញុំហៅហូបបាយទៅក៏ហូបបាយរួចក៏ចុះទៅអងអូដែរអាដងទឹករីកទឹកហ្នឹង អាអូស្វាខ្មៅជាប់រោងពូហ្នឹង ហ្នឹងឯងចុះទៅអងអូទៅអត់ឃើញមកវិញ អត់មានលាយមានអីទេ ហ្នឹងឯងក៏ទៅទៅដូចភ្លុចបាត់ទៅ អត់ដឹងឃើញទៅដល់ណាទៀត ដឹងដល់ណាអត់ បាត់បណ្ដោយ បាត់ឈឹងហ្នឹងឯងដឹងបាត់សូន្យ អូ ទេហៅហៅហៅក៏អត់ឮឆ្លើយអត់អីទេអើ បាទ ដល់លឹងដល់ពេលលឹងទៅគឺដឹងល្មិចដឹងគិតទៅណាលឹងល្មិចខ្លាចគាត់ដួលទឹកសន្លប់ទៅរមើលរមមិនឃើញ ទៅរកមើលអូហ្នឹងអត់ឃើញទេ អត់ទេ គោរពជម្រាបសួរពុកម៉ែបងប្អូនទាំងក្នុងក៏ដូចជាក្រៅប្រទេសជាទីនៅកលឹបនិងជាទីរាប់អានហើយថ្ងៃនេះខ្ញុំបាទភ្នំពំ5 TV រួមជាមួយនឹងបងកូ TV បាទមួយនឹងពូផលបាទមកគ្នាដើររកថ្នាំបងប្អូនឥឡូវហត់ពេកអង្គុយតិចសិននឹងអធិស្ឋានបងប្អូនធំពាក់មួកមេឃវានឹងក្តៅស្ទិញស្ទិញដែរហើយខាងក្រោយខ្នងនេះគឺភ្នំខ្មោចបងប្អូនបាទអញ្ចឹងអានេះមករកថ្នាំនៅចការបងប្អូនយើងហើយគាត់នៅជាប់ភ្នំចិត្តភ្នំខ្មោចដែរបងប្អូនហ្នឹងហើយហើយពូគាត់នៅជាប់ភ្នំខ្មោចដែរបានបាននៅពូថ្នាំមកទៀត បាននៅនោះខ្លះ ទៅនោះខ្លះនេះ នេះមកយ៉ែ អានេះរ៉េដែក នេះដែក បាទបាទអញ្ចឹងអឺមកដើររោហត់ពេកក៏អង្គុយអង្គុយលេងមួយពូតិចសិនពូឥឡូវនេះអឺឃើញមានបងប្អូនគាត់អឺមិននៅច្រើនទេ នៅទៅមកទៅមកហ្នឹង ទៅមកទៅមកអឺមុនមុនអាសាឃើញលោកទៅដងមកឥឡូវនេះឃើញមកទៀតអត់ពូ ថ្ងៃមុន4 5ថ្ងៃមុនឃើញតានៅលេខសពាក្យស អញ្ចឹង ដើរតាមផ្លូវហ្នឹង អូ ដើរចូលទៅរោងទៅរោង ទៅរោងពួកឯង ចូលរោងទៅក៏ដាក់បាយទៅឲ្យបាយហូបទៅណា អញ្ចឹង អឺ ប្រហែលអ្នក ខែត្រង់ ប្រហែលអ្នក ម្នាក់ឯង ហឹម ដើមម្នាក់ឯង តើម្នាក់ឯង ដើម គាត់ចុះពីភ្នំខ្មោចនេះមក គឺថាមកពីភ្នំណាមកពី មកពីភ្នំ មកភ្នំខ្មោច អូដំណើរបែបតាដងតាបោះតាអីហ្នឹងពូ ណែលេខសពាក្យស អញ្ចឹង នេះយៀនយែលទេយែលយែលយែលសដែរ ចែស យែលសដែរ នេះហៅថងយាមហើយ ថងយាមយែលស យើង យែល កន្លងយើងហៅ យែល ចែ យែលអាថងយាមពើលើកខសអោស បាទ អា ពណ៌លឿងអញ្ចឹង ពើលើកអាពើដូចលោកបោះលោកបងលោកគាត់ពាយគេទៅទូគាត់ថាណែលបងមកពីណាលោកតាមកពីណាគេថាមកពីភ្នំអាចុះដើររកអីធ្វើអីគេថាអូចេះដើរដើររកគាត់អាដើររកសមាធិគាត់អារបៀបថាគាត់របៀបថាណែគាត់សមាធិគាត់អឺស្អីគេហៅ តដង ដង បាទ ដើរដងព្រៃម្នាក់គាត់ហ្នឹង ប ឯង តិបត្តិធម៌ អើគាត់ដើរបើកធัว វ័យអីអាយុប្រហែលទេពូ អាយុប្រហែល7ជាងហើយ7 8ហើយតាហ្នឹងបាទ ហើយដើមម្នាក់ឯង ដើមនេះឯងក្លែកក្លែកគាត់ដល់ពេលនេះឲ្យហូបបាយទៅគាត់ថាគាត់គាត់ថាមកម៉ានហើយ អញ្ចឹង អើថាម៉ោងណែ2 10ហើយអឺម៉ោង2 10ហូប មកពី10ហើយហូបទៀតមិនតាន់ ម៉ោង2 10ហូបបាទបើថាកាប់នោះគាត់អត់ហូបអត់ហូបទេ តែបើបើតាមគេមក10ឯណាពូបើមិន10 ហ្នឹងឯងអើប៉ុន្តែដឹង ហ្នឹង អើខ្ញុំថាម៉ោង2 10អាថាហ្នឹងអាម៉ោង2 10ហូប បាទ ដល់ទៅហូបរួយក៏កើតក៏ចោះទៅងអូទៅទៅបាត់ឈឹងទេចោះទៅងអូទៅងអូចាំមើលកើតចាំមើលចាំមើលទេទៅណាទៅមួយទឹកដឹង បាទ យ៉ាបាទដល់អត់មើលទៅបាត់ដឹងទៅណាបាត់ជួយអត់មានលាអីមួយម៉ាត់សោះអស់បាយមួយឆ្នាំង អញ្ចឹងពូនិយាយសារក្រោយតិចដំបងឡើយគាត់មកពីណាទៅណាគាត់គាត់មកពីភ្នំខ្មោច គាត់ថាមកពីភ្នំមកភ្នំខ្មោច ភ្នំខ្មោច នេះនេះមកពីកោះនេះហ្នឹងនេះដើរតានៅអាផ្លូវយើងហ្នឹងអាផ្លូវអាផ្លូវតុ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 អាផ្លូវគូយន្តពីដើមណាឡានពីដើម បាទ អា ហើយ ខ្ញុំ ទៅចូលនៅរោងពូ ខ្ញុំមកពងកាត់ស្មៅកាត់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 ងាកខងទៅទេជួយណាសសស្គោះក្បាលតងល់ អត់មានសក់អីពូ អត់ដែរសក់សក់ អើសក់មានមានមានប្រវា គាត់ចាស់ហើយណា ចាស់ហើយ បាទ សក់ទៅពេកអស់ហើយ ហឹម រាងរាងអស់ហើយ អូ មើលទៅដល់ជំរាបសួរគាត់ទៅ បាទ អើសួរដើមនឹមទៅគាត់ថាគាត់មកពីភ្នំមកភ្នំខ្មោចណា បាទ យកលោកតាដើររត់អីខាងដើរសនៈធរអា បាទ អាដល់ពេលចុះឡើងយាឡើងខ្ញុំហៅហូបបាយទៅក៏ហូបបាយរួចក៏ចុះតអងអូដែរអាដងទឹករេចទឹក អាអូស្វាខ្មៅជាប់រោងពូហ្នឹង ហ្នឹងឯងចុះទៅអូទៅអត់ឃើញមកវិញ ហឹមអត់មានលាយមានអីទេ ហ្នឹងឯងក៏ទៅទៅដូចភ្លុចបាត់ទៅ អត់ដឹងឃើញទៅដល់ណាទៀត ដឹងដល់ណាអត់ បាត់បណ្ដោយ បាត់ឈឹងហ្នឹងឯងដឹងបាត់សូន្យ អូ ទេហៅហៅហៅក៏អត់ឮឆ្លើយអត់អីទេអើ បាទ អាលឹងដល់ពេលលឹងទៅក៏ដឹងល្មិចដឹងគិតទៅណាលឹងល្មិចខ្លាចក៏ដួលទឹកសន្លប់ទៅរមើលរមិនឃើញ ទៅរកមើលអូហ្នឹងអត់ឃើញទេ អត់ទេ គេអ្នកប្រចាំងទៅ ចាំង ចាំង បើអ្នកប្រចាំងគេកាឡាខ្លួនណា គេចង់សាកចិត្តពូឯណាដែលថា ហ្នឹងហើយ ឃើញនៅព្រៃស្ងាត់អញ្ចឹងអាចគាត់ចូលមកសាកចិត្តមើលសុំបាយសុំអីមើលពូចិត្តបានឬក៏ចិត្តមានចិត្តល្អអីចិត្តអត់អញ្ចឹងណាពូ បាទ ហើយក៏អញ្ចឹងទៅក៏បាត់គាត់ទៅ បាត់ជើងបាត់បាត់ឥឡូវ5 6ថ្ងៃថ្ងៃនេះនេះ អញ្ចឹងឥឡូវឥឡូវដែរ ឥឡូវឥឡូវហ្នឹងណា មុនខ្ញុំមកប្រហែលថ្ងៃនេះទេ មុនមកយើងអាទិត្យមុននេះណាហ្នឹង អូ ហើយ បើនិយាយអញ្ចឹងបែបអ្នកសចាំងហ្នឹងពូ ចាំង ពូនៅចេះពុកម៉ែបងប្អូននៅភ្នំអ្នកក្រោយនេះគឺភ្នំខ្មោចហើយសំបីតែព្រះអង្គច័ន្ទមនីហ្នឹងក៏ធ្លាប់មានវត្តមានបាទវត្តមានមកតដងមករៀនធម៌នៅលើហ្នឹងដែរបាទហើយពូក៏ធ្លាប់ជួបទៀត ជួប បាទ រហូត ហើយវីដេអូមុនហ្នឹងយើងធ្លាប់ទៅម្សាហើយដែលបង្ហាញទៅដល់កន្លែងដែលពូជួបមួយព្រះអង្គហ្នឹងណា ហ្នឹងហើយ បាទនៅទឹកធ្លាក់ហ្នឹងហើយបានទុកអឺគេហៅថាសពុតងូតហ្នឹងណា ទឹកពុតងូត បាទទុកសពុតងូតឲ្យពូបាទ ពាក្យអាពាក្យអានដើមបេងយើងនេះ ទាំងដើមបេង មានអ្នកខ្លះអញ្ចេះពូគាត់ចង់ឲ្យខ្ញុំមួយពូហ្នឹងទៅយកអាដើមបេងដែលដែលថាលោកអឺចុះស្រង់ទឹកហើយដាក់សពុតងូតនៅលើដើមហ្នឹងគាត់ចង់បានទាំងអាហ្នឹងមកទៀតណាខ្ញុំថាអូអធិស្ឋានផងអឺ យោមរួចទេ យកអត់រួចទេឆ្ងាយណាស់ ទេបើយើងទៅចេះយើងដល់យើងយកបថៅទៅកាប់ អាដើមបេងបាក់ដល់មកកណាត់មកហ្នឹង ហ្នឹងហើយនៅក្លឹមទៅក្លឹមនៅប៉ុណ្ណេះទៅ បាទ ហ្នឹងហើយ គាត់ចង់បានអានោះទៀត ហើយស្បង់ពីពូដែលពូបានពីព្រះអង្គហ្នឹងខ្ញុំទុកដល់សងៃហ្នឹងខ្ញុំដាក់តាមខ្លួនមិនកបោបនេះអត់ជាប់មក បាទ បាទអញ្ចឹងពូដូចមាននិស័យដែរដោយសារតែពូនៅក្នុងព្រៃអញ្ចឹងអាសាមកទៅដូចគេថាគេឃើញអញ្ចឹងគេចង់សាកចិត្តណា ជាសាកចិត្ត បាទ ដើមយ៉ាង បើនិយាយពីព្រះអង្គច័ន្ទមនីពូជួបដែរ ជួប បាទ តាមួយដែលរែកបោះទ្លុងទុងទៀងក៏ជួបសក់វែងនឹងដើរ ស ដល់ ក់វែង ទៅចេះ រែកអំបោះភ្លៀកសពាក់សហ្នឹងឡើងទៅអញ្ចឹង ដល់ស្បងស្បងលោកយើងណាលោក អូលោកសង្ឃទេ លោកសង្ឃប្រសក់នេះណែ លោកសង្ឃសក់វែង លោកសង្ឃសក់វែង ហើយស្ពាយអំបោះ ស្ពាយបោះបោះប្រាប់មួយទៅហើយតាផ្លូវហ្នឹង កាត់ចកាពូទៅអញ្ចឹងទៅ ហ្នឹងហើយ ឡើងទៅភ្នំ ឡើងទៅភ្នំ អូ មក មើល ជួប ហើយក្រោយឡើងតាទៀត នេះក្រោយឡើងតាសពាក្យសស្បងអាថងយាម ពណ៌លឿង ពណ៌លឿង លោកហ្នឹង ហ្នឹងហើយ មកភាសាទៀត មកភាសាទៀត អូអញ្ចឹង3ដង បី តាំង ដង ពីពូមកនៅភ្នំខ្មោចនេះ3ដង ឃើញបីហើយ ឃើញ3ដង3នាក់ បីបី 3អង្គ បីអង្គណា អង្គយើងនឹងមក បាទទោះនិយាយទៅចេះតែខុសជាស្ដីបងប្អូនហើយ3អង្គមិនថាយើងមិនអាចទេបើមានប្រសក់ផងលោកផងអញ្ចឹងនៅអញ្ចឹង តែ ពិបាក បីនេះទៅ បាទ ឥឡូវ បីនាក់ បីអង្គ 3អង្គហ្នឹងហើយបងប្អូនជាស្រ័យហើយបើនិយាយពីភ្នំខ្មោចបងប្អូនអឺជាភ្នំមួយដែលស័ក្តិសិទ្ធិអញ្ចឹងហើយរាល់អឺតចាំងរាល់លោកដងរាល់តាបោះតែងតែចង់មកសមាធិដើម្បីរៀនសិលវិជ្ជានៅលើភ្នំខ្មោច ណា បាទដោយសារតែចង់បាននៅគឺថាចម្រើននៅគេហៅថាឈានមិនណាសមោឈាន អឺ មិនទេខ្ញុំអត់សូវយល់ដែរ បាទអញ្ចឹងគាត់តែងតែមកនៅភ្នំខ្មោចហើយអ្នកដែលនៅជើងភ្នំនេះគាត់ជួបច្រើនគ្នាបើនិយាយមិនមែនថាតែពូផលទេអឺមើលអ្នកអ្នកអ្នកនៅអីស្ទឹងខៀវនោះក៏គាត់ធ្លាប់ជួបដែរ យូ បាទជួបជួបគាត់ជួបលោកព្រះអង្គច័ន្ទមនីត្មង ហ្នឹងហើយ តាំងពីឆ្នាំយើង2000ប្រមាណនោះគាត់ថាឃើញដប់មក ហើយមិននិយាយនេះមិននិយាយថាអូចង់តោងល្បីនិយាយថាចង់ហើយក៏មិនមែនថា បញ្ចេញបញ្ចូលដែរដែរបាទខ្ញុំជួបពួកគាត់គាត់ឃើញមិនគឺខ្ញុំនិយាយតាមគាត់ទេណាបងប្អូនជាស្រ័យមិនមែនថាព្រោះព្រះអង្គច័ន្ទមនីបងប្អូននឹងស្រាប់ហើយមានអ្នកខ្លះតក៏ពេញចិត្តព្រះអង្គមានអ្នកខ្លះក៏មិនពេញចិត្តហ្នឹងខ្ញុំមិនដឹងថាម៉េចទេតែសម្រាប់ខ្ញុំខ្ញុំផ្សាយអ្វីដែលពិតអ្វីដែលបងប្អូនគាត់ជួបគឺខ្ញុំផ្សាយខ្ញុំមិនថាចេះតែនិយាយបញ្ចេញបញ្ចូលឃើញគាត់ល្បីហើយទៅតោងល្បីទៅនិយាយព័ត៌មានពីគាត់កុហកភូតភរថាឃើញអីនឹងអត់ទេណាពូបាទ គេខុសមកបានទេ នឹងអត់បានទេណាពូ ហ្នឹងហើយខ្ញុំខ្មោចហ្នឹង បាទអញ្ ចឹងហើយយើងបើយើងដល់នេះយើងនិយាយអ្វីតែប៉ិតត្រង់បងប្អូនហ្នឹងហើយហើយដូចពូឥឡូវនេះគាត់ទៅមកជួបលោកតា លោក សក់សបាទអញ្ចឹងមកមុនមកតាមផ្លូវហ្នឹងចូលរោងពូហើយឆាន់បាយហើយចុះអូបាត់ជើងបណ្ដោយ បាត់ជើង បើនិយាយចឹងអ្នកប្រចាំង100%អ្នកប្រចាំងហ្មង បាទបាទ ចុះទៅចុះគេថាចុះទៅបាត់ចុះទៅអើបើថាមួយទឹកលិចគ្រឿងរុងហើយ ចុះពេលដែលអំឡុងពេលគាត់នៅមួយពូហ្នឹងដែលគាត់ចុះមកដល់រោងពូភ្លាមហ្នឹងដែលពេលគាត់ពូអឺមកទោះមកគាត់មិនលោកណាពូហ៎ លីសពាក់សធ្វើដូចលោកណាដូចលោកស្រីដូចលោកឯប៉ុណ្ណាស បើនិយាយថាពូប្រកេនបាយប្រកេនទឹកហ្នឹងគាត់មាននិយាយថាមិនខ្លះដែរ អត់មានទេអត់សូវលោកអត់សូវមើលហ្វងគាត់មើលទៅមុខយើងទៅមើលមើលញឹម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  ញឹមចឹងដែរ ហ្នឹងហើយ ចឹងប៉ុន្តែឆាន់បាយឆាន់អស់ទៅ អស់ទៅបាទឆា ហើយ ន់ មុំចុះទៅអូទៅបាត់ឈឹង បាទឆាន់រួចអង្គុយលេងទៅឲ្យគាត់ឆាន់បរិយអត់ចេះឆាន់ទេ អញ្ចឹង អត់ទេតែពេលខ្ញុំក៏វិលខ្លួនបន្តិចក៏យើងទៅអានឹកឃើញថាឲ្យគាត់អង្គុយលេងមិនធន់ណាយើងដើរទៅរកណែចៃអាភេសជ្ជៈអាចារ្យហ្នឹងណា បាទបាទ អាទឹកខ្ចីបានមកកំប៉ុងមកតែថាទឹកខ្ចីគេតែសុំគេទៅយកប្រគិនលោក បាទ នឹងងាកដល់បាត់លោកឃើញផ្លាងទាំងអូណែចុះឃើញចុះទាំងអូត្រឹមអាចាំមើលលោកមកវិញប្រគិន បាទបាទ អាលោកទៅទៅបាត់ជើងទៅណា ដូចថាឲ្យឃើញមួយផ្លែ ឲ្យឃើញមួយផ្លេតមួយផ្លេតមិនទេបើឃើញឃើញយូរទៅគ្រឿនឲ្យឃើញផ្លេត ឲ្យត្រាំអីអីទៅអត់ យើងពូតាមមើលតាមវ័យគាត់ហ្នឹងអាយុបែបមក អាយុចូល8ហើយចិត្តជាងចិត្តក្រាស់ហើយ តែរាងកាយគាត់នៅមមួន នៅផលនៅដល់មកមកហឹង អត់មានកាន់ឈើច្រត់កាន់ អត់ទេ ដើរ ដើរទៅប្រៃដើរលឿនណា និយាយ មានស្បែកជើងមានអីត្រឹមត្រូវ ស្បែកជើងមាន អញ្ចឹង ណា តែកៅអៅយើងដូចថាភ្លៀកសពាក់ស លិសពាក្យសចង់អាចធ្លីយើងធ្លីដូចធ្លីសរងសណាប៉ុន្តែអាវអាវដៃខ្លីទៅម្នេះ បាទ សកប៉ៅក្រមពីរ បាទបាទ ហ្នឹងហើយ សួរបងប្អូនយើងគិតហ្នឹងស្ដាយអត់បានសួរថា មកអង្គុយនេះមក នេះពីណាអីអត់ អង្គុយនេះមកឈោនិយាយ ស្ដាយណាពូ ហឹម អត់បាន អត់បានស៊ូថានឹកឃើញតែតិចទៀតចាំស៊ូហើយនឹកឃើញថាឲ្យគិត អត់មានឲ្យបល័យឲ្យអី អត់នឹកឃើញថាយើងទៅទៅយកអភិជាមកប្រគិនគិតទៅថាបានថាយើងនិយាយឲ្យយូរបន្តិចណា បាទ បាទគិតហូបឲ្យឆាន់ទៅយើង អត់មានឲ្យថ្នាំឲ្យអីពូទៀត នៅអន្តិនអត់អន្តិនបានថាអន្តិនបានជ័យគ្នាផង ចឹងនេះជារឿងមួយថ្មីទៀតបងប្អូនសម្រាប់បងប្អូនដែលតាមដានវីដេអូកន្លងមកហ្នឹងហើយហើយអឺបញ្ជាក់ថាមិនមែនថារៀបចំធ្វើសម្ដែងទេបងប្អូនណាពាក្យនេះគឺពិតហើយតែពិតទៅមករកថ្នាំនេះពូបង្ហាញបងប្អូនតិចមើលយើងថ្នាំ រត់តាមមេហ្នឹង ថ្នាំ ខកអីនេះ ចឹងក៏ហត់ពេកអង្គុយលេង ហត់គេ តិចទៅ គេលេងនេះ បាទថ្នាំនេះថ្នាំសរសៃបងប្អូនហ្នឹងហើយ ស្អីទេតែក្បាលដេកនោះក្បាលដេកគឺបានហើយនៅនោះ អស់បាទ បាទ ចឹងមកដល់ហើយនេះក៏ឃើញស្រឡះហើយឃើញទេសភាពស្អាតបងប្អូនក៏អង្គុយបាទនិយាយសួរពូពីនេះពីនោះដែលគាត់ទៅថាមកនៅនេះពូបាយបើរយៈយូរដែរហើយបាទគីឡូមានជួបហេតុការណ៍អីផ្សេងប្លែកប្លែកអីចឹងណា សួរទៅ មានជួបលើកលើកមុនទៅរៃមកតែបាទឥឡូវឥឡូវអត់មានចូលទេសោះលឺទៅស្រែកទៅនោះឯង ស្រែកណាវិញ នោះពីព្រំមក ស្រែកលឺដល់នេះទេ លឺអើមកទៅងឹងម៉ោង8 9លេងមកក្បាច់ហើយ យប់ យប់ ឡើង ស្រែកយ៉ា ស្រែកលឺដល់នេះទៀត លឺយកវាមិនឆ្ងាយប្រហែលវាធប់យប់នេះលឺវាក្នុងបាំង អាហ្នឹងថាស្មាតទៅពិបាកអាតូដើម្បីតូ ទូដែរភងវាចុះហើយបើចុះកិនដល់ ភ្លៀងបណ្ដោយទេបានទៅចឹងអរគុណច្រើនបងប្អូនហើយសម្រាប់វីដេអូមួយនេះសូមបញ្ចប់ត្រឹមនេះសិនហើយបន្តដំណើរទៅរកឆ្នាំបន្តទៀតបាទ ទៀត បាទចឹងអរគុណច្រើនបងប្អូនណាបាទជម្រាបលាអរគុណ។